បច្ចុប្បន្នបរិបទដែលមានសក្តានុពលនៅក្នុងវិស័យហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកលើគឺលោក Kevin Ross និង Scott Bassett មែនទែនទៅនៅក្នុងវីដេអូហ្នឹងបងប្អូនបានឮណាគាត់និយាយអំពីរឿងអតិផរណាធ្លាក់ចុះហើយដែលក៏យើងយកវីដេអូគាត់មកជំរាបនៅក្នុងពេលបច្ចុប្បន្នលុយរត់ចូលទៅក្នុង AI Nvidia Technology ឬក៏ពេលខ្លះចូលទៅក្នុងផ្សារ stock ណាមួយដែលពលរដ្ឋសហរដ្ឋអាមេរិកគាត់ចង់ណាបន្តមកក៏ដួលឡើងអញ្ចឹងទៅប៉ុន្តែ AI ខ្លាំងជាងគេពីព្រោះ AI ផ្ដល់នៅអត្ថប្រយោជន៍ទិន្នផលខ្ពស់ដែលគេរំពឹងថាផ្សារ stock របស់ AI នឹងធ្វើឲ្យពលរដ្ឋសហរដ្ឋអាមេរិកចំណេញច្រើននៅក្នុងរយៈពេលវែង5ឆ្នាំ10ឆ្នាំនឹងឃើញរូបភាពផ្សេងហើយសម្រាប់តម្លៃមាសមួយរយៈនេះគឺយើងឃើញធ្លាក់ខ្លាំងប៉ុន្តែបច្ចុប្បន្នយើងឃើញតម្លៃមាសមានការកើនឡើងបោកបន្តិចដែលយើងវាកើនឡើងផុតពីតម្លៃដែលយើងបារម្ភខ្លាំងផុតគឺ$4,000នៅក្នុងមួយអាវហេតុអីដោយសារតែមុនហ្នឹងបងប្អូនបានស្ដាប់វីដេអូរបស់លោក Kevin Ross គាត់បាននិយាយអំពីវិបត្តិរបស់អតិផរណានៅក្នុងពេលបច្ចុប្បន្នហ្នឹងវាធ្លាក់ចុះហើយគាត់និយាយថាខំដោនបន្តិចហើយអញ្ចឹងនៅពេលដែលលោក Kevin Ross គាត់និយាយបែបហ្នឹងគឺបង្ហាញអំពីស្ថានភាពដែលយើងនឹកឃើញស្ថានភាពក្រោយនៅពីក្រោយខ្នងរបស់លោក Kevin Ross គឺតេតិនជាមួយនឹងបំណុលដ៏សែនខ្ពស់របស់សហរដ្ឋអាមេរិកសេដ្ឋកិច្ចដ៏សែនឡើងយឺតរបស់សហរដ្ឋអាមេរិកហើយតែទៅជាមួយនឹងប្រាក់ខែរបស់ពលរដ្ឋសហរដ្ឋអាមេរិកវ៉ែទៅណាប្រាក់ខែប្រចាំម៉ោងយកអនឡាញហៅប្រាក់ខែប្រាក់បៀវត្សរបស់ពលរដ្ឋសហរដ្ឋអាមេរិកដែលមានកម្លាំងយឺតជាងតម្លៃអតិបរណាហើយម៉ាក្រូសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករួមជាមួយនឹងបញ្ហាបំណុលឯកជនរបស់ពលរដ្ឋសហរដ្ឋអាមេរិកដែលមាន NPL បង់សងឬក៏ទូទាត់យឺតហ្នឹងវាកើនឡើងច្រើនខ្លាំងអញ្ចឹងហើយគេរំពឹងថានៅពីក្រោយខ្នងរបស់លោក Kevin Ross រួមជាមួយនឹងអត្រាទិន្នន័យការងារដែលបង្ហាញពីម្សិលមិញ57,000 កន្លែងវាល្មមធ្វើឲ្យចិត្តរបស់លោក Kevin Ross មិនអាចតម្លើងអត្រាការប្រាក់បានទេបើស្មិនគឺនិយាយត្រឹមតែថាធនាគារកណ្ដាលនឹងរក្សាអត្រាការប្រាក់នៅក្នុងខែកក្កដាថ្ងៃទី29ប៉ុន្តែបើសិនជាមើលមែនទែនបើសិនបើម៉ាក្រូសេដ្ឋកិច្ចរបស់សហរដ្ឋបន្តបែបហ្នឹងហើយទីផ្សារការងារបន្ថែម2ខែទៀតទៅលំបាកទៅយើងអាចនឹងឃើញមានការកាត់បន្ថយការប្រាក់ឬក៏បន្ធូរបន្ថយការប្រាក់មកវិញអញ្ចឹងវាវិលទៅវិលមកការវាអត់មានភាពច្បាស់លាស់ណាមួយវាចូលកន្លងរបស់លោកចូលរំពវែលពិបាកដែរនៅក្នុងទិសដៅនេះដោយសារតែសេដ្ឋកិច្ចហ្នឹងវាថមថយរួចទៅហើយការប្រយុទ្ធជាមួយនឹងអតិផរណារហូតដល់15ឆ្នាំការទារអតិផរណាមក2%ហ្នឹងมันគ្រប់ថែម 2.9%មែនទេតែអតិផរណាមិនបានថមថយទេប៉ុន្តែវាថយតាមរយៈការដំឡើងទិសដៅពី2ទៅ 2.9% អតិផរណាកំពុងតែក្តៅតែលោក Kevin Ross បែរជានិយាយថាវាធ្លាក់ចុះបើយើងនិយាយអំពីអតិផរណាធៀបជាមួយអតិផរណាពិតប្រាកដអតិផរណាពិតប្រាកដរបស់សហរដ្ឋអាមេរិកដែលយើងសំដៅទៅលើ food ឬក៏ energy ទៅលើអាហារឬក៏ថាមពលនៅពេលដែលគេនិយាយពី core CPI ឬក៏ core PCE មានថាអតិផរណា snow ដែលសហរដ្ឋអាមេរិកគាត់យកទៅវាស់គាត់ដកអាហារនិងថាមពលចេញហេតុអីដោយសារតែអាហារនិងថាមពលតម្លៃរបស់វាមានការប្រែប្រួលលឿនខ្លាំងពេកអញ្ចឹងsnow ដែល PCE ដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកយកទៅវាស់ហ្នឹងធៀបជាមួយនឹងអតិផរណាខាងក្រៅពិតប្រាកដគឺឃើញខុសគ្នាយើងអាចមើលឃើញបានអតិផរណាពិតប្រាកដវាគួរតែ 5% ហើយបើធៀបជាមួយនឹងអត្រាការប្រាក់នៅសហរដ្ឋអាមេរិកកំពុងតែផ្ដល់ឲ្យនោះគឺវាទាបជាងគ្នាវាស្ថិតនៅក្នុងភាពអវិជ្ជមានទេអញ្ចឹងចង់ថ្ងៃអនាគតយើងនឹងឃើញតម្លៃមាសតម្លៃប្រាក់ឬក៏ទ្រព្យសម្បត្តិមួយចំនួននឹងមានតម្លៃកើនឡើងមកយើងនឹងឃើញតួអង្គ2ដែលនាំមុខគេមកគឺអ្នកវិនិយោគធំលុយធំរត់ចូលទៅមាសវិញហើយបន្តមកទៀតគឺស្ថានហិរញ្ញវត្ថុរួមទាំងធនាគារកណ្ដាលជុំវិញពិភពលោកនោះ
ច្បាស់ទូសហរដ្ឋអាមេរិកអាចគេចផុតពីអន្តរជាតិការជំនួយនៅយ៉ាងច្រើនហើយអតិពលណាដែរវាខ្ពស់ដែលតែប៉ុន្តែបច្ចុប្បន្នបែរជាហាទៀបស្ថានភាពភូមិសាស្ត្រនយោបាយរួមជាមួយនឹងកម្លាំងទិញអំណាចទិញរបស់បកកឡានថយចុះប៉ុន្តែអំណាចទិញរបស់តម្លៃមាសឬក៏មាសនឹងមានការកើនឡើងខ្លាំងមកវិញនៅក្នុងនេះវាគឺជាយុគសម័យនៃការប្រកួតប្រជែងផ្នែកហិរញ្ញវត្ថុឬក៏រូបិយប័ណ្ណដែលបងប្អូនអាចឃើញនៅពេលអនាគតយេននិងយួនដែលយួនរបស់ចិននឹងចង់ចំនួនដុល្លារហើយយេនរបស់ជប៉ុននោះគឺធ្វើបែបម៉េចឲ្យតម្លៃរបស់វាកុំធ្លាក់ចុះពេកគេកំពុងតែមានបទអន្តរាគមន៍ធ្វើបែបម៉េចកុំឲ្យលុយយេនធ្លាក់បន្តទៀតហើយក៏កំពុងតែមានទំនាស់រវាងប្រធានាធិបតីស្រីរួមមន្ត្រីនៃធនាគារកំណើតឬក៏មន្ត្រីហិរញ្ញវត្ថុដែលខ្ញុំធ្លាប់បានជម្រាបជូនមានមួយចង់ឲ្យទម្លាក់មួយចង់ឲ្យតម្លើងដើម្បីធ្វើបទអន្តរាគមន៍អានោះគឺជាទំនាស់ដែលយើងអាចនឹងឃើញឥឡូវបច្ចុប្បន្ននេះយើងតាក់ទិនជាមួយនឹងធនាគារកណ្ដាលនៅក្នុងពីម្សិលមិញរបាយការណ៍បានបង្ហាញចេញថាធនាគារកណ្ដាលបានបន្ថែមការទិញមាសបន្ថែមទៀតណាគឺរហូតដល់ទៅ41តោន41តោននិយាយស្ដាប់មកយកធនាគារកណ្ដាលហ្នឹងមិនបានចេះតែទិញមាសប្រសិនបើយើងយល់ឃើញថាមាសធ្លាក់នៅក្នុងនោះគឺប៉ូឡូញទិញប៉ូឡូញអ្នកដែលលក់មាសទិញមកវិញណា18តោនហើយប្រទេសចិនទិញ10តោនកុំភ្លេចថាប្រទេសចិនទិញពេលឬក៏ធ្វើការជួញដូរជាមួយនឹងរុស្ស៊ីដោយប្រើមាសឬជួញដូរជាមួយនឹងប្រទេសនៅអាស៊ីខាងលិចឬក៏តំបន់អាហ្វ្រិកអត់មានតួលេខអំពីការបង្ហាញការស្តុកនេះចូលទេហើយភាពគ្រោះថ្នាក់ពីប្រទេសចិនកើតឡើងច្រើនសម្រាប់សហរដ្ឋអាមេរិកជាពិសេសរូបិយប័ណ្ណដុល្លារព្រោះកាលពីមុនចិនមានលុយដុល្លារ3 trillion ឥឡូវnóមាន3 trillion ដែរដើម្បីទប់តម្លៃរបស់លុយយួនតែបច្ចុប្បន្ននេះចិននឹងព្យាយាមជំនួសមាសដើម្បីទប់តម្លៃរបស់លុយយួននឹងបង្កើតឃ្លាំងមាសការជួញដូរមាសឬក៏ហេដ្ឋារចនាសម្ព័ន្ធថ្មីទៀតដែលអាចសូកទាញលុយបរទេសទប់ទំនុកចិត្តចឹងការប្រើប្រាស់លុយយួនពឹងផ្អែកទៅលើមាសដើម្បីទៅចាយវាឬក៏បង្កើតរូបិយប័ណ្ណថ្មីនៅក្នុង BRICS ហ្នឹងវានៅតែជានិន្នាការដែលបង្ហាញភាពក្តៅកគុកនៅឡើយទេក្រៅពីប្រទេសចិនយើងមានអូបេគីស្ថានកាហ្គស្ថានសិង្ហបុរីរុស្ស៊ីទុគីដែលលក់មាសហ្នឹងក៏ទិញមាសចូលមកវិញទាំងអស់ដូចគ្នាដែរព្រោះគេទិញមាសមកពីគេបារម្ភអំពីភូមិសាស្ត្រនយោបាយគេទិញមាសមកពីគេចង់ប្រឆាំងនៅប្រាក់ដុល្លារគេទិញមាសមកពីគេលែងទុកចិត្តនៅប្រព័ន្ធវេប្រាក់របស់សហរដ្ឋអាមេរិកឬក៏គេយល់ឃើញថាបានបំណុលរបស់សហរដ្ឋអាមេរិកមិនបានផ្ដល់ផលចំណេញដល់ពួកគេតើទេតែទីពិតមិនអញ្ចឹងទេការកាន់កាប់មាសរបស់ចិនក៏ដូចគ្នាដែរការប្រកាសជាផ្លូវការគឺ2331តោនប៉ុន្តែគេយល់ឃើញថាមាសចិនមានរហូតដល់ទៅ5តោនជាងហ្នឹងមិនមែនតែប៉ុណ្្នឹងទេអូខេហើយបណ្ដាប្រទេសផ្សេងៗក៏មានទិសដៅក្នុងការកំណត់នៅក្នុងការទិញមាសរបស់ខ្លួនផងដែរអញ្ចឹងវាលែងជារឿងលេងសើចទៀតហើយអ្វីដែលយើងឃើញច្បាស់នៅក្នុងពេលនេះគឺគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងដំណាក់កាលមិនច្បាស់លាស់ទេទោះបីជាមានភាគរយនៃការដំណើរតែប្រាក់ក៏មិនហ៊ានដំណើរតែការប្រាក់ដែរប្រសិនបើពីបូស្កនប្រសិនបើធនាគារកណ្ដាលសហរដ្ឋអាមេរិកស្កនណាឬក៏សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកវាលេចធ្លាយនៅក្នុងបញ្ហាណាមួយជាពិសេសគឺទីផ្សារការងារនៅក្នុងខែក្រោយទៀតវាបង្ហាញនៅទិន្នផលមិនល្អអញ្ចឹងទិសដៅទោះបីជាត្រូវដំណើរការប្រាក់ក៏ត្រូវមកកាត់បន្ថយការប្រាក់ដែរដោយសារតែមានកំណោះហើយទាញអតិពលណាមក2.9 ហើយទៅកាត់មកវិញពីព្រោះពលរដ្ឋសហរដ្ឋអាមេរិកខ្ចីលុយថ្លៃណាសេដ្ឋកិច្ចមិនសូវដើរទេអាជីវកម្មមិនហ៊ានខ្ចីលុយទេព្រោះកាលណាបើខ្ចីលុយសងអត្រាការប្រាក់ខ្ពស់ពេកហើយបន្ឡើងខ្លាំងពេកអញ្ចឹងទៅអាចនឹងនេះដែរអាចនឹងពិបាកសម្រាប់ការទូទាត់សមណោះចាំបើបោះពុំលុយវាទៅរួចអត់នៅក្នុងពេលបច្ចុប្បន្ន
ពិបាកដូចគ្នាដែរមានតែទិញបានបំណុលចូលត្រឡប់មកវិញ40,000លានជាប្រចាំខែ40,000លានជាប្រចាំខែអត់ខុសអីពីលោកជរុំពូហើយបើសិនបើរដ្ឋាភិបាលចាយដោយលឿនលើសពីនឹងទៀតការទិញ40,000លានមិនទិញ40,000លានវាអាចនឹងទិញទៅនឹងការបង្កើតតួលេខ digital ណាមួយឬក៏ការបង្កើត